ំពីរូបពេជ្រពិនស្នាដៃនិមិត្តរត់រូបជាជ្រឹបពេញបេះដូងយើងភ្លេងបុរាណរួមប្រាណរងងជុំចិនដាស់តឿនញាតិពិនគួរកុំភ្លេចស្នាដៃភ្លេងខ្មែរឈ្មោះប្របីលលអះពីពីសកលបុរាណបនសល់គេទទួលស្គាល់តម្លៃកាត់កាយក្រោមស្នាដៃទឹកនាំដល់ល្អថ្លៃថ្លាភ្លេងខ្មែរអស្ចារ្យគេតំណែសល់ពីបុរាណគ្រប់ប្រាណក្មេងគ្មានឈ្លានទុកដាក់យើងជាអ្នករក្សាបន្តកុំកើតភ្លើងភ្លេងអារ្យធម៌ភ្លេងនាំមកមកស្គាល់រត់គ្រប់ប្រាណក្មេងគ្មានឈ្លានទុកដាក់យើងជាអ្នករក្សាបន្តកុំភ្លើងភ្លេងអារ្យធម៌ភ្លេងនាំមកមកស្គាល់រត់នេះខ្លៃអោមរើយគូអ្នកចងចាំកាត់ចំណាំឧបករណ៍ភ្លេងខ្មែរមានច្រើនណាស់រៀបរាប់ហូហែពួកយើងជួយថែនេះមកទ្រូបជីឈ្មោះប្របីដល់អាពីបីសកលបុរាណបនសល់គេទទួលស្គាល់តម្លៃកាត់កាយក្រោមស្នាដៃទឹកនាំដល់ល្អថ្លៃថ្លាភ្លេងខ្មែរអស្ចារ្យគេតំណែសល់ពីបុរាណគ្រប់បាត់ពេញគ្នាឈ្លានទុកដាក់យើងជាអ្នករក្សាបន្តកុំភ្លើងភ្លេងអារ្យធម៌ភ្លេងនាំមកមកស្គាល់រត់គ្រប់បាត់ពេញគ្នាឈ្លានទុកដាក់យើងជាអ្នករក្សាបន្តកុំភ្លើងភ្លេងអារ្យធម៌ភ្លេងនាំមកមកស្គាល់រត់នេះក្រោយអើមើលគូអ្នកចងចាំកាត់ចំណាំឧបករណ៍ភ្លេងខ្មែរមានច្រើនណាស់រៀបរាប់ហូហែពួកយើងជួយថែនេះមកទ្រូបជីអើមើលឲ្យគូអ្នកចងចាំកាត់ចំណាំឧបករណ៍ភ្លេងខ្មែរមានច្រើនណាស់រៀបរាប់ហូហែពួកយើងជួយថែនេះមើលទ្រូបជាតិហ៊េគុណបាទអរគុណលើកទី1ដែលមកច្រៀងពេលព្រឹកអូខេថ្ងៃនេះងើបពីព្រឹកធ្វើការទាំងអស់គ្នាអរគុណបាទបាត់បន្តទៀតWhat?
ាយក្លេកមើលនេះហេកមើលអាយបងមកដល់ហើយដឹកត្រានត្រើយទៅដាលេងមើលនេះមើលអាយក្លេកមើលនេះហេកមើលអាយលក់ស្រូវមួយបាយកលុយបាយស្រីអូនម្ដងតោះតោះអប់ចង្កេះបងបងតោះតោះអប់ចង្កេះបងបងតោះតោះអប់ចង្កេះបងបងបើមិនអោប្រយ័ត្នធ្លីជីមួយបងមើលទៅដូចជារៀងទំនងអូនញ៉ាំអៀងបងក៏ផងធ្លាក់ក្លុកអូន20ម៉ងអ្នកទុកជីបានតែថ្ងៃបានតែយប់ជីយូរយូរទៅវានឹងសុខប្រប់ស្នែបងទៅបានញ៉ាំសុខសុខទុក្ខរបស់អូនបងនឹងថែស្វាក់ស្នែមានស្នែគុំលៀតស្វាក់ស្នែមានស្នែគុំលៀតយ៉ាងអូជីកូអរគុណបាទអរគុណបាទអូបាទបាទជំរាបសួរសូណូបាយគ្នាយូរតាំងពីអត់ដែរជួបគ្នាមកបាយគ្នារហូតបាទសុខសប្បាយសូណូបាទសុខសប្បាយបាទអូនេះបងប្អូនដែលបានលោកយិនមកនិយាយពីដើមកម្មវិធីថាជាតារាចម្រៀងម្នាក់កាច់ស្ទាយមកបែបតែឯងទាំងសំឡេងនិងការតុបតែងខ្លួនសូណូចូលចិត្តស្លៀកខោរឹបរឹបកបយអាវយឺតនេះគឺជាស្ទាយរបស់គាត់មែនទេសូណូនឹងឲ្យចូលចិត្តជារបៀបសាមញ្ញសាមញ្ញអត់បាទបាទហើយអ្វីដែលជាពិសេសប្រធានកីឡាស៊ីបេខ្ញុំគឺលោកស៊ីធនថាគាត់ថាគាត់ស្រឡាញ់លោកសូណូតាំងពីគាត់ចាប់ដើមលោកសូណូខ្លាចជាតារាចម្រៀងមកម្លេះគឺបែបពាក់អាវពាក់ខោនិងសបាយជើងហ្នឹងហើយគាត់ស្រឡាញ់ style ហ្នឹងមែនតើគឺខោកបយឲ្យយឺតហើយបើជើងប៉តាតែប៉ុណ្្នឹងគឺបាទងាយងាយស្រួលបាទងាយងាយតែសរសើរសូណូនេះសរសើរមួយទៀតថាប៉កែយកគូមកឲ្យច្រៀងជាមួយបានមិនលឺអអបមក sound of which ទេ sound of which ទៅនឹកឃើញមិនបានផ្សំជាមួយនឹងសំឡេងគូមិញគឺអត្តន័យបទចម្រៀងឬក៏យ៉ាងណាបទហ្នឹងពេលហ្នឹងទៅស្មាតូននិយាយត្រង់ទៅគឺទៅញ៉ាំអីនៅតាមវាសេះដល់ទៅទៅឃើញគូមកលឺសំឡេងគូគូហ្នឹងក៏ផាគ្នាលេងបាទថ្ងៃណាធ្វើបទគូគូអញ្ចឹងយើងមកអង្គុយលេងឡើងទៀតហីហើយក៏ទៅធ្វើមែនតើទៅអ្នកភ្លេងគាត់នៅនឹងដែរគាត់ទៅគាត់ធ្វើឲ្យប្រយហើយក៏ឲ្យគេទៅសេប្រូននិយាយពីគូប្រយទៅវ៉ាអញ្ចឹងមកបានចេញមកម៉ាបាទហេ
ទំនើបមួយយ៉ាងនេះគឺជាការច្នៃប្រឌិតបែបសិល្បៈសិល្បៈគឺជាគំនិតស្រមើសម័យដោយគ្មានព្រំដែនបងប្អូនបាទនេះគឺជា idea របស់ Sono ហើយក៏នឹង Sono ក៏មានបទចម្រៀងជាច្រើនដែលធ្វើឲ្យមហាជនទទួលស្គាល់គាត់តាំងពីការសម្ដែងជាតារាសម្ដែងនិងជាតារាចម្រៀងថ្ងៃនេះមានពាក្យពេចន៍អ្វីដើម្បីស្វាគមន៍ fan របស់យើងដែលមកទស្សនានៅទីនេះបាទអរគុណអរគុណដល់បងប្អូនទាំងអស់ដែលបានចំណាយពេលទាំងព្រឹកមកតាមដានកម្មវិធីប្រដាល់របស់ស្រាវជ្រាវកម្ពុជាអរគុណដល់បងប្អូនទាំងអស់គ្នាហើយជូនពរឲ្យបងប្អូនដែលជាកីឡាករទោះបីជាថ្ងៃនេះមិនបានជោគជ័យឲ្យរៀងតស៊ូគឺជោគជ័យនឹងមកដល់យើងបន្តទៀតបាទសង្ឃឹមថា Zono នឹងមានឱកាសឡើងមកអង្រួនសង្វៀនកម្ពុជាសង្វៀនគុនខ្មែរយើងសាជាថ្មីម្ដងទៀតនៅឱកាសក្រោយបាទបាទអរគុណមែនទែនដែលបានចូលរួមថ្ងៃនេះអរគុណមែនទែន Zono បាទអរគុណបងអរគុណបាទអរគុណបងប្អូនទាំងអស់គ្នាបងបាទអរគុណបាទយកមិញដឹងម៉ោងបានសម្រាប់ទេនេះយកការពុតមកញ៉ៃអូខេអរគុណមែនទែនអរគុណបាទអរគុណអរគុណសុខសប្បាយអរគុណ